បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនបាទជាទីគោរពរាប់អានពីខ្ញុំបាទសំណាងលោកឡានបាទជាពិសេសពុកម៉ែបងប្អូនបាទនៅតាមបណ្ដាខេត្តក៏ដូចជារាជធានីដែលកំពុងតែបាទមានបំណងស្វែងរករថយន្តទុជិះជាលក្ខណៈគ្រួសារបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទទើបតែក៏បានរថយន្តថ្មីមួយគ្រឿងទៅហើយមកធ្វើការថតចែកជូនបាទទៅដល់ពុកម៉ែបងប្អូនបាទដែលកំពុងតែស្វែងរកបាទរថយន្តម៉ាក Rav4 បាទឆ្នាំ96ទុជិះជាលក្ខណៈគ្រួសារបាទសម្រាប់ឡាននេះគឺមានផ្លាកលេខភ្នំពេញ 2U 6730 គាត់បាទពណ៌បៃតងចាស់បាទឬក៏ពណ៌សម្បកលឹកបងប្អូនគឺនៅដូចបងប្អូនមកឃើញនៅក្នុងវីដេអូហើយបាទគឺឡាននៅស្រស់ស្អាតមែនទែនបាទទាំងសាច់ដែកទាំងទឹកថ្នាំគឺនៅស៊ីនចង់បញ្ជុំហើយពុកម៉ែបងប្អូនបាទគឺធានាជូនឡានស្អាតបាទឡានអត់មានប្រវត្តិស្ងោរដូរពណ៌ឬក៏រុះរើម៉ាស៊ីនទេបាទឡានអត់មានបុកមានប៉ះបាទជាមួយនឹងទឹកថ្នាំបាទលើបឡងបាទស្រស់ស្អាតមែនទែនបាទហើយជាពិសេសគឺចង្គៀងបំភ្លឺផ្លូវខាងមុខគឺនៅភ្លឺថ្លាល្អមែនទែនបាទអញ្ចឹងខ្ញុំបានធ្វើការថតលម្អិតបាទជូនបាទបងប្អូនអំពូមីងបាទដើម្បីបងប្អូនមើលឲ្យច្បាស់តែម្ដងមុនសម្រាប់ចិត្តមកមើលឡានផ្ទាល់នៅកន្លែងបងប្អូនបាទអញ្ចឹងកុំឲ្យចំណាយពេលយូរបាទតាមដានជាមួយខ្ញុំបាទ 4-5 នាទីអំពីការថតលម្អិតបាទឡាន Rav4 ឆ្នាំ96មួយគ្រឿងនេះបាទបងប្អូនមកឃើញបាទឡានគឺនៅស្រស់ស្អាតមែនទែនបាទជាមួយនឹងលេងបាទពិលខាងក្រោមបាទគឺនៅស្រស់ស្អាតចង្គៀងភ្លឺថ្លាទាំងអស់តែម្ដងជាមួយនឹងទឹកថ្នាំគឺនៅស៊ីនតែម្ដងបងប្អូនបាទនៅសំណុំស៊ីនតែម្ដងបាទចង្គៀងខាងមុខក៏នៅស្អាតថ្មីបាទបងប្អូនធ្វើដំណើរពេលយប់អីនៅបាទបំភ្លឺផ្លូវបានច្បាស់ល្អបងប្អូនបាទជាពិសេសទឹកថ្នាំគឺនៅស៊ីនតែម្ដងបងប្អូនបាទនៅស៊ីនចង់ប្រជុំបាទជាមួយនឹងយ៉ាន់ស្អាតបងប្អូនសបកកង់ថ្មីបាទសបកកង់ថ្មីតែម្ដងអញ្ចឹងបងប្អូនបាទឡាននេះគឺតុបតែងរួចរាល់ជាស្រេចចឹងបងប្អូនយកទៅគឺប្រើប្រាស់តែម្ដងបាទជាភាសាឯកសារគឺរួចរាល់បាទឈៀកពន្ធផ្លូវអីបាទគឺរួចរាល់ជាស្រេចបងប្អូនបាទពន្ធផ្លូវក៏ដូចជាឈៀកបាទមិនទាន់មានអត់ទាន់ផុតសុវត្ថិភាពទេបាទអញ្ចឹងកញ្ចក់មើលក្រោយគឺស្រោបទៅដោយអ៊ីណុកទៀតបងប្អូនបាទឡាននេះគឺតុបតែងរួចរាល់ជាស្រេចបាទឡាននៅស្រស់ស្អាតមែនទែនជាមួយនឹងទឹកថ្នាំបងប្អូនមកឃើញបាទនៅអាឡុងស្រល់តែម្ដងបាទមានកាងលើអីបងប្អូនអាចដឹកអីវ៉ាន់បានទៀតបាទដាក់អីវ៉ាន់ពីលើអាចចងបានស្រួលបងប្អូនបាទឡានគឺនៅស្អាតបាទលេខកូដលេខអីក៏នៅមួយជុំបងប្អូនបាទលេខកូដលេខអីនៅមួយជុំលេខកូដកញ្ចក់អញ្ចឹងកញ្ចក់គឺបិទ UV រឿយៗជាស្រេចបាទ UV ការពារកម្ដៅថ្ងៃណាបងប្អូនបាទអញ្ចឹងដោយបងប្អូនមកឃើញបាទឡាននេះក៏នៅស្រស់ស្អាតមែនទែនសម្រាប់ពុកម៉ែបងប្អូនបាទដែលកំពុងតែស្វែងរកបាទរថយន្តម៉ាក Rav4 បាទឡានមួយគ្រឿងនេះក៏នៅស្អាតបងប្អូននៅសំណុំស៊ីនឃ្លាំងច្រើនអញ្ចឹងបងប្អូនចាប់អារម្មណ៍អាចមកមើលឡានផ្ទាល់នៅកន្លែងបងប្អូនបាទដើម្បីធ្វើការសាកឡានក៏បានដែរបាទសម្រាប់ផ្នែកខាងក្រោយដូចបងប្អូនមកឃើញហើយបាទស្រោមកង់សកូក៏ដូចជាស្តុបខាងក្រោយបាទអក្សរ Rav4 ម៉ាក Honda បាទគឺនៅច្បាស់នៅអត់មានបែកបាក់តាណាទេគឺនៅសំណុំតែម្ដងបាទមានកាងខាងក្រោយទៀតឡានគឺនៅស្រស់ស្អាតមែនទែនពុកម៉ែបងប្អូនបាទសម្រាប់ទឹកថ្នាំបងប្អូនមកឃើញនៅថ្មីចេះតែម្ដងបាទសម្បកកង់អីថ្មីទាំង4បងប្អូនបាទថ្មីទាំង4គ្រាប់តែម្ដងឡានគឺនៅសំណុំស៊ីនច្រើនបងប្អូនបាទអញ្ចឹងបងប្អូនមកឃើញបាទគឺនៅស្អាតទឹកជាពិសេសទឹកថ្នាំគឺនៅស្អាតមែនទែនទឹកថ្នាំបាទទឹកថ្នាំគឺនៅស៊ីនចង់ប្រជុំបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនបាទដែលចង់ដឹងព័ត៌មានលម្អិតអំពីឡានគ្រឿងនេះអាចធ្វើការសាកសួរមកកាន់លេខខ្ញុំបាទបានបាទចំពោះលេខទូរស័ព្ទក៏ដូចជាតម្លៃបាទខ្ញុំបាទនឹងដាក់ខាងក្រោមវីដេអូអញ្ចឹងបន្តតាមដានជាមួយខ្ញុំបាទ2-3នាទីទៀតបាទខ្ញុំបាទនឹងថតគ្រប់គីឡូកាលីតជើងជ្រោយជូនពុកម៉ែបងប្អូនបាទអញ្ចឹងបន្តតាមដានខាងក្រោមវិញម្ដងជើងក្រោមបាទសម្រាប់បាតក្រោមបងប្អូននៅសាច់ដែកគឺនៅខ្ចីអត់មានច្រេះមានពុកអីទេបាទនៅថ្មីតែម្ដងបាទឡានគឺជាប្រភេទឡានប៉ងមួយបងប្អូនស៊ីសាំងតិចទេបាទឡានប្រភេទប៉ងមួយអញ្ចឹងបងប្អូនណាដែលស្រឡាញ់ឡានប៉ងមួយអាចមកមើលឡាននេះបានបាទសាច់ដែកបាត់ក្រោមបងប្អូនឃើញនៅខ្ចីញញតែម្ដងបាទសម្រាប់គ្រឿងខ្នងវិញបងប្អូនបាទសម្រាប់គ្រឿងខ្នងគឺនៅថ្មីតែម្ដងបងប្អូនបាទលេងស្រោមពូកអីរួចរាល់ជាស្រេចបាទជញ្ជាំងទ្វារសងខាងគឺនៅថ្មីអត់មានបែកបាក់គ្រឿងជួអីទេបាទកលឹកទ្វារអីនៅថ្មីតែម្ដងបាទស្រោមពូកគឺនៅថ្មីណាបងប្អូនបាទសម្រាប់តាបឡូអីនៅថ្មីផងដែរបងប្អូនអត់មានស្លេកស្លកឬក៏ឆ្កូតអីទេបាទសម្រាប់ម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងបងប្អូនបាទសម្រាប់ឡាន Rav4 មួយគ្រឿងនេះគឺប្រអប់លេខអីនៅបាទនៅមួយអេមតែម្ដងអត់មានបញ្ហាទេបាទសម្រាប់កុងតួសាំងក៏ដូចជាកុងតួគីឡូដូចគ្នាដែរក៏នៅដំណើរការផងដែរអត់មានបញ្ហាទេបងប្អូនបាទដោយបងប្អូនមកឃើញបាទគ្រឿងជួខាងក្នុងគឺនៅស្រស់ស្អាតស្រោមពូក
ក៏ដូចជាចិញ្ចៀងទ្វារក៏នៅថ្មីបងប្អូនបាទចិញ្ចៀងទ្វារនៅថ្មីទាំងសងខាងទាំងអស់ផងដែរបាទអញ្ចឹងកលុកកលៀតសាច់ដែកបងប្អូនបាទនៅថ្មីខ្ចីញញតែម្ដងបងប្អូនមកឃើញបាទនៅខ្ចីតែម្ដងបាទជាពិសេសស្រោមពូគឺរួចរាល់បងប្អូនទាំងមុខទាំងក្រោយគឺរួចរាល់អស់ហើយអញ្ចឹងនៅស្អាតមែនទែនបាទអញ្ចឹងសម្រាប់ពុកប៉ែបងប្អូនបាទដែលស្រឡាញ់ពេញចិត្ត Rav4 បាទមកមើលឡានគ្រឿងនេះគឺបាទមិនខកបំណងទេបាទសាច់ដែកគឺនៅអែមមែនទែនបាទសាច់ដែកនៅខ្ចីតែម្ដងបាទមកមើលខាងក្រោយម្ដងបងប្អូនបាទសម្រាប់ខាងក្រោយដូចគ្នាបងប្អូនបាទគឺនៅស្អាតមែនទែនបាទសម្រាប់ផ្នែកខាងក្រោយគឺទូលាយប្រភេទ Rav4 បងប្អូនបាទសាច់ជួរខាងក្រោយក៏ដូចជាបាទទ្វារខាងក្រោយគឺនៅថ្មីបងប្អូនមានច្រេះមានអីទេបាទនៅស្អាត Rav4 អញ្ចឹងរថយន្តប្រភេទ Rav4 គឺទូលាយខាងក្រោយបងប្អូនអាចដាក់អីវ៉ាន់បានច្រើនណាបងប្អូនបាទអាចយើងធ្វើដំណើរទីជិតទីឆ្ងាយសមាជិកគ្រួសារបានច្រើនហើយអីវ៉ាន់អាចដឹកបានច្រើនទៀតបាទជាមួយនឹងសាច់ជួរសាច់អីនៅថ្មីស្អាតតែម្ដងបាទហើយកលុកកលៀតសាច់ដែកបងប្អូនណាកលុកកលៀតសាច់ដែកបងប្អូនឃើញបាទនៅខ្ចីអត់មានបុកប៉ះទេបាទឡាននេះក៏នៅស្អាតសំណុំតែម្ដងបាទនេះមានការណុកខាងក្រោយទៀតបាទអញ្ចឹងឡាននេះគឺស្រស់ស្អាតបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូននៅតាមបណ្ដាខេត្តបាទដែលចង់បាន Rav4 បាទអញ្ចឹងមកមើលឡានមួយគ្រឿងនេះគឺនៅថ្មីបងប្អូនបាទឆ្នាំ96តែឡាននៅស្អាតណាបងប្អូនបាទ stop អីនៅអែមបាទ stop នៅថ្មីសាច់ដែកសាច់ជួរអីនៅអែមមែនទែនបាទសម្រាប់ទ្វារខាងនេះដូចគ្នាដែរបាទនៅស្អាតអត់មានស្លេកស្លកឬបាក់បែកគ្រឿងជួរទេបាទនៅថ្មីតែម្ដងបាទស្រោមពូកខាងក្រោយដូចគ្នាដែរបងប្អូនបាទលេងស្អាតតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចាប់អារម្មណ៍ឡានមួយគ្រឿងនេះអាចធ្វើការទំនាក់ទំនងបាទកាន់លេខខ្ញុំបាទបានលេខទូរស័ព្ទក៏ដូចជាតម្លៃបាទខ្ញុំបាទដាក់ខាងក្រោមវីដេអូអញ្ចឹងមកមើលខាងប្លុកម៉ាស៊ីនវិញម្ដងបងប្អូនបាទនេះគឺជាម៉ាស៊ីនបាទរថយន្ត Rav4 ឆ្នាំ96បងប្អូនគឺម៉ាស៊ីននៅស្អាតចេះតែម្ដងម៉ាស៊ីនឆេះស្រួលអត់មានញឹកញយទេបាទម៉ាស៊ីនស្ងាត់បាទអត់មានប្រវត្តិរស់រើម៉ាស៊ីនហើយម៉ាស៊ីនក៏មានលេចប្រេងhơiផ្សែងដែរបាទម៉ាស៊ីននៅស្ងួតសាច់ដែកនៅស្ងួតល្អផងដែរបាទជាមួយនឹងសាច់ដែកកលុកកលៀតបាទអត់មានបុកប៉ះអីទេបាទសាច់ដែកគល់បូមឯនៅខ្ចីញញតែម្ដងបងប្អូនបាទសាច់ដែកនៅខ្ចីញញតែម្ដងដូចបងប្អូនមកឃើញក្នុងវីដេអូហើយបាទអញ្ចឹងបើសិនបងប្អូនចាប់អារម្មណ៍បាទឃើញឡានដឹកខ្ញុំបាទ live ហើយបាទចាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងបាទមកកាន់លេខទូរស័ព្ទខ្ញុំបាទផ្ទាល់បាទលេខទូរស័ព្ទខ្ញុំបាទដាក់ខាងក្រោមវីដេអូផងដែរបាទឡាននេះបងប្អូនឃើញនៅស្អាតស្អាតតែម្ដងស្អាតចេញញគ្រប់កលុកកលៀតជ្រុងជ្រោយតែម្ដងទាំងសាច់ដែកទាំងទឹកថ្នាំក៏ដូចជាម៉ាស៊ីនបាទក៏នៅអេមែនតើបាទបងប្អូនបាទតបោលើដូចគ្នានៅបាទនៅលេខកូដលេខអីបាទនៅមួយសេតតែម្ដងបាទសាច់ដែកគឺណាស់ណែនអត់មានពុកច្រេះទេបាទខ្ញុំបាទធ្វើការថតបាទគ្រប់កលុកកលៀតជ្រុងជ្រោយហើយសម្រាប់បងប្អូនបាទដែលចាប់អារម្មណ៍រន់ឡើងធ្វើការទំនាក់ទំនងមកកាន់លេខខ្ញុំបាទផ្ទាល់បាទជាចុងក្រោយខ្ញុំបាទសូមអរគុណបាទពុកម៉ែបងប្អូនបាទតែងតែចំណាយពេលវេលាតាមរ៉ានក្នុងការ live របស់ខ្ញុំបាទជាពិសេសពុកម៉ែបងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ subscribe ដែលមានអក្សរពណ៌ក្រហមនៅខាងក្រោមវីដេអូបាទសូមបងប្អូនចុចម្នាក់មួយដើម្បីទទួលបាននៅព័ត៌មានរថយន្តមួយទឹកថ្មីក៏ដូចជាម៉ាកផ្សេងទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូននឹងគេបាទសម្រាប់ channel ខ្ញុំបាទលក់រថយន្តតម្លៃល្អក្រោមទីផ្សារនិងរថយន្តមានគុណភាពល្អផងដែរបាទជាចុងក្រោយខ្ញុំបាទសំណាងលក់ឡានសូមអរគុណនិងសូមជម្រាបលា